ມັນមើលມັນមានសញ្ញាណាមួយបញ្ជាក់ថាសំខាន់ទេស្វែងរៀងលីកាពីទេបាទដូចត្រង់នេះអញ្ចឹងបាទបំផ្លោងមកអត់អត់ស្អាយទេឱកាសគ្រាប់បាល់ទី4 hat-trick របស់ Pablo ចូលប៉ាប្លូបាទមិនអបស្រាយទេបាទបាល់នេះ4ទល់នឹង1បាទប៉ាប្លូពិតជាធ្វើបានល្អបាទឲ្យប្រខារីស្វាយរៀងបាទសម្រាប់ការប្រកួតជើងទី2បាទនៅទឹកដីប្រជាជាតិកម្ពុជាបាទសរុបក្របបាល់បាទគឺ7ទល់នឹង3បាទអស្ចារ្យមែនតើបាទប៉ាប្លូបាទមួយក្របហើយមួយក្របទៀតមួយក្របហើយមួយក្របទៀតបាទធ្វើឲ្យក្រុមបាល់តប្រខារីស្វាយរៀងបាទគឺកាន់តែមានសង្ឃឹមឡើងទៅបន្តច្រើនត្រង់នេះបាទការបញ្ជូនពីក្រៅមកប៉ាប្លូអុសផុតខ្សែការពារញាក់ដោយតំណាក់ចាំទីទាត់បញ្ចូលទីបានដោយសុវត្ថិភាពបាទមិនមានការរំខានទៀតទេបាទ4ទល់នឹង1មិញនេះគឺ